ជាទូទៅនៅក្នុងទីតាំងកើតហេតុជនល្មើសតែងតែបន្សល់ទុកដែនខ្សែរយៈមានកំណត់ហើយភាគច្រើនគឺជាដែនឈាមក្នុងក្រសែភ្នែកមនុស្សធម្មតាក្រៅពីភាពភ័យខ្លាចគឺវល់មុខចង់សន្លប់ប៉ុន្តែចំពោះផ្នែកកសិវិច័យនិងនីតិភ័ស្តុតាងដែនឈាមគ្រប់ទម្រង់ដែលបន្សល់ក្នុងទីតាំងកើតហេតុមិនត្រឹមតែជាភ័ស្តុតាងប៉ុណ្ណោះនោះទេតែវាគឺជាខ្សែរយៈដ៏សំខាន់មួយដែលមានបង្កប់នៅលេខសម្ងាត់សម្រាប់ចាក់សោអាកបាំងក្នុងរឿងក្តីទាំងមូលមិនតែប៉ុណ្ណោះទម្រង់រូបរាងនៃដានឈាមទាំងនោះអាចឲ្យផ្នែកកសិវិច័យនិងនីតិភ័ស្តុតាងវិភាគនិងសន្និដ្ឋានឡើងវិញនៅដំណើររឿងហេតុជាច្រើនដែលបានកើតឡើងនាពេលកន្លងមកជំរាបសួរនិងស្វាគមន៍កម្មការឆានែលសង្ខេបរឿងហេតុកម្ម History រឿងក្តីមួយនេះបានកើតមានឡើងក្នុងអគារមួយដែលស្ថិតនៅក្នុងក្រុងស៊ូភីងខេត្តជីលីងប្រទេសចិនក្រោយទទួលបានការរាយការណ៍ពីប្រជាជនក្នុងមូលដ្ឋានប៉ូលីសក្រុងស៊ូភីងក៏បានចុះទៅកាន់ទីតាំងកើតហេតុយ៉ាងប្រញាប់ប្រញាល់ទៅដល់ទីតាំងកើតហេតុភ្លាមប៉ូលីសបានប្រទះឃើញត្រង់ចំណុចកាំជណ្ដើរថ្មើរជើងចន្លោះពីជាន់ទី3ឡើងទៅជាន់ទី4មានសាកសពបុរសម្នាក់នឹងប្រទះឃើញមានដានឈាមស្រក់តាមជណ្ដើរជាន់ទី3នោះរហូតទៅដល់មាត់ទ្វារផ្ទះមួយដែលនៅជាន់ទី4ដែលស្ថិតនៅប៉ែកខាងលិចនៃអគារខាងលើបើកទ្វារចូលក្នុងផ្ទះភ្លាមក៏ប្រទះឃើញមានសាកសពបុរសម្នាក់ទៀតដែលស្ថិតនៅប៉ែកខាងលិចនៃផ្ទះហើយខាងក្រោយសាកសពបុរសទី2មានបង្អួចមួយដោយឃើញបង្អួចនោះបើកប៉ូលីសក៏បានមើលចុះទៅក្រោមតាមមាត់បង្អួចរួចក៏ប្រទះឃើញបុរសម្នាក់ទៀតស្លាប់នៅខាងក្រោមប៉ូលីសបានស្វែងរកឃើញនៅទូរស័ព្ទព្រមទាំងអត្តសញ្ញាណប័ណ្ណរបស់បុរសជនរងគ្រោះទាំង3នាក់ដែលក្នុងនោះគឺជនរងគ្រោះទី1ត្រូវបានរកឃើញនៅកម្មចន្ទាមានឈ្មោះថាលាវជាជនរងគ្រោះទី2ដែលត្រូវបានរកឃើញក្នុងផ្ទះកាត់ហេតុឈ្មោះចាងជៀនរីឯជនរងគ្រោះទី3ដែលរកឃើញនៅជាន់ផ្ទាល់ដីក្រៅអគារមានឈ្មោះថាយានតុងពួកគេទាំង3គឺជាមិត្តភក្តិនឹងគ្នាតាំងពីតូចហើយយោងតាមការវិភាគលើទឹកភាពក្នុងទីតាំងកើតហេតុបានបង្ហាញថានេះគឺជាករណីឃាតកម្មជាដំបូងផ្នែកកសិវិច័យបានធ្វើការវាស់ស្ទង់ពីសីតុណ្ហភាពរបស់សាកសពជាមុនសិនក៏ដូចជាការវិនិច្ឆ័យពីពេលវេលានៃការស្លាប់របស់ជនរងគ្រោះរួចក៏ប្រទះឃើញថាជនរងគ្រោះទាំង3បានស្លាប់ក្នុងអំឡុងពេលប្រហាក់ប្រហែលគ្នានោះគឺចន្លោះយប់ម៉ោង1ទៅម៉ោង3ទៀបភ្លឺរីឯមួយផ្នែកទៀតត្រូវបានធ្វើការត្រួតពិនិត្យទៅលើទ្វារផ្ទះសោទ្វារនិងក្រុងទ្វារជាដើមដើម្បីស្វែងរកស្លាកស្នាមនៃការកោះទ្វារឬវត្ថុតាងណាដែលអាចបន្សល់នៅលើទ្វារផ្ទះហើយបង្អួចតែមួយក្នុងផ្ទះកាត់ហេតុក៏ត្រូវបានត្រួតពិនិត្យយ៉ាងល្អិតល្អន់ដូចគ្នាឆ្លងកាត់ព័ត៌មានដែលប្រមូលបានក្នុងផ្ទះកាត់ហេតុនៃក្រេតដំបងប៉ូលីសបានធ្វើការវិនិច្ឆ័យថាជនល្មើសជាមនុស្សដែលជិតស្និទ្ធឬស្គាល់គ្នាជាមួយនឹងជនរងគ្រោះពីព្រោះជនល្មើសបានចូលផ្ទះកាត់ហេតុបានដោយមិនចាំបាច់ធ្វើការលួចចូលនៅចំកណ្ដាលផ្ទះមានតុលេងបៀម៉ាចាំងមួយនៅលើតុមានបៀដែលមានសភាពរញ៉េរញ៉ៃក្របលុកឡាក់និងកន្ទុយបារីជាច្រើនដើមដោយមើលទៅលើរូបរាងនៅលើតុរបស់ម៉ាចាំងនេះប៉ូលីសជំនាញបានសន្និដ្ឋានថាមានការលេងល្បែងស៊ីសងក្នុងផ្ទះកាត់ហេតុហើយអ្នកដែលចូលរួមក្នុងការលេងល្បែងនេះអាចជាជនល្មើសតែម្ដងដើម្បីឲ្យការសន្និដ្ឋានរដ្ឋមានភាពច្បាស់លាស់ប៉ូលីសផ្នែកស៊ើបអង្កេតបានធ្វើការស្រាវជ្រាវស៊ើបអង្កេតទៅលើក្រុមមនុស្សដែលបានចូលទៅលេងម៉ាចាំងក្នុងផ្ទះកើតហេតុម្ដងម្នាក់ម្ដងម្នាក់ក្នុងពេលជាមួយគ្នានោះផ្នែកកសិវិច័យបានធ្វើការត្រួតពិនិត្យជាក់ស្ដែងនៅទីតាំងកើតហេតុខាងលើទៅលើសាកសពជនរងគ្រោះទាំង3
ដោយជាដំបងជនរងគ្រោះចំនួន2រូបដែលត្រូវបានរកឃើញក្នុងអាគារមានស្នាមរបួសស្រដៀងគ្នាហើយមុខនៃស្នាមរបួសមានភាពស្មើគ្នាល្អរីឯកែមនៃមុខរបួសមានសភាពស្រួចដែលស្លាកស្នាមទាំងអស់នេះគឺត្រឹមត្រូវតាមលក្ខណៈពិសេសពីការរងរបួសដោយវត្ថុមុតស្រួចដែលវត្ថុមុតស្រួចទាំងអស់នោះអាចជាកំបិតចាក់ជ្រូកឬកំបិតចិតបន្លាជាដើមជនរងគ្រោះដែលនៅក្នុងផ្ទះកើតហេតុត្រូវបានប្រទះឃើញមានវត្ថុមុតស្រួចមួយដើមដោតជាប់នឹងខ្នងហើយវត្ថុមុតស្រួចឬកំបិតនៅលើខ្នងរបស់ជនរងគ្រោះគឺអាចជាវត្ថុធ្វើឃាតជនរងគ្រោះទី1និងទី2រីឯជនរងគ្រោះទី3ដែលប្រទះឃើញនៅខាងក្រៅអគារបែរជាមានស្នាមរបួសខុសពីជនរងគ្រោះទាំងពីរខាងលើទៅវិញនៅលើខ្លួនរបស់ជនរងគ្រោះទី3មិនមានស្នាមរបួសអ្វីឡើយតែនៅនឹងច្រមុះរបស់ជនរងគ្រោះមានហូរឈាមជាច្រើនខ្សែក្រវ៉ាត់នៅជាប់ចង្កេះរបស់ជនរងគ្រោះបានដាច់ជាពីរដែលទាំងអស់នេះគឺត្រឹមត្រូវទៅតាមលក្ខខណ្ឌនៃការគំឡាងរបស់រំញោចរបស់មនុស្សក្រោយធ្លាក់ពីលើទីខ្ពស់ដែលវាធ្វើឲ្យសម្ពាធខ្យល់នៅក្នុងពោះរីកធំរួចធ្វើឲ្យដាច់ខ្សែក្រវ៉ាត់យោងតាមវត្ថុតាងនិងអំណះអំណាងខាងលើជនរងគ្រោះទី3គឺអាចធ្លាក់ពីជាន់ទី4នៃអគារកើតហេតុមកក្រៅបណ្ដាលឲ្យស្លាប់ក្រោយបញ្ចប់ការត្រួតពិនិត្យបឋមលើសាកសពរួចផ្នែកកសិកម្មវិច័យត្រូវធ្វើការវះកាត់សាកសពដើម្បីស្វែងរកមូលហេតុពិតនិងចម្លើយជាច្រើនទៀតពីសាកសពជនរងគ្រោះទាំង3ហើយក្រោយការវះកាត់សាកសពផ្នែកកសិកម្មវិច័យក៏បានស្វែងរកឃើញនៅខ្សែរយៈដងអាកំបាំងមួយចំនួនពីជនរងគ្រោះកំបិតដែលដោតជាប់នឹងខ្នងរបស់ជនរងគ្រោះទី2ត្រូវបានក្លាយជាវត្ថុតាងយ៉ាងសំខាន់ក្នុងរឿងក្តីប្រសិនបើផ្នែកកសិកម្មវិច័យស្វែងរកឃើញ DNA របស់ជនល្មើសនៅលើដងកំបិតនោះរីឯនៅលើកំភួនដៃស្ដាំរបស់ជនរងគ្រោះទី1និងទី2មានស្នាមរបួសកើតឡើងដោយសារការចាក់ទំហំខុសៗគ្នាច្រើនផ្នែកកសិកម្មវិច័យបានសង្ស័យថាវាអាចជាស្នាមរបួសដែលកើតឡើងដោយសារការព្យាយាមយកដៃទៅរងនិងបាំងពីការចាក់របស់ជនល្មើសមកលើខ្លួនប៉ុន្តែមូលហេតុពិតនៃការរងរបួសនៅក្នុងកំភួនដៃស្ដាំរបស់ជនរងគ្រោះទី1និងទី2នៅមិនទាន់អាចប្រកាស 100% នៅឡើយដោយត្រូវបន្តស្វែងរកភស្តុតាងបន្ថែមទើបអាចធ្វើការសន្និដ្ឋានបានស្របពេលដែលរងចាំលទ្ធផលនៃការធ្វើតេស្ត DNA ទៅលើកំបិតក៏ដូចជាសាកសពជនរងគ្រោះទាំង3កំពុងតែត្រូវបានធ្វើការវះកាត់ធ្វើកសិកម្មវិច័យនោះប៉ូលីសផ្នែកស៊ើបអង្កេតក៏ទទួលបានព័ត៌មានមួយដែលគួរឲ្យចាប់អារម្មណ៍ក្នុងចំណោមក្រុមមនុស្សដែលបានចូលរួមក្នុងការលេងបៀមួយជាងក្នុងផ្ទះកើតហេតុគ្រប់គ្នាសុទ្ធតែត្រូវបានបញ្ជាក់ថាมันបានពាក់ព័ន្ធនឹងការស្លាប់របស់ជនរងគ្រោះទាំង3លើកលែងតែបរិមម្នាក់ដែលប៉ូលីសតាមរកគេយ៉ាងណាក៏រកមិនឃើញម្នាក់នោះឈ្មោះឈិនសៀងតាមសម្ដីអ្នកដែលជាមួយនឹងឧស្សាហ៍ទៅលេងបៀមួយជាងនៅផ្ទះកាត់ហេតុបាននិយាយថាពួកគេបានឮថាយប់កាត់ហេតុនោះឈិនសៀងលេងបៀឈ្នះច្រើនណាស់តែក្រោយមកស្រាប់តែបាត់គេតែម្ដងក្រោយការស្រាវជ្រាវប៉ូលីសបានប្រទះឃើញថាឈិនសៀងធ្លាប់មានប្រវត្តិបទល្មើសលួចប្លន់និងបង្ករបួសស្នាមដោយកំបិតចំណុចទាំងនេះបានធ្វើឲ្យឈិនសៀងក្លាយទៅជាមុខសញ្ញាគួរឲ្យសង្ស័យឈិនសៀងក្រៅពីធ្លាប់មានប្រវត្តិបទល្មើសគេក៏ជាមនុស្សនៅលាវគ្មានផ្ទះសម្បែងអាសយដ្ឋានក៏មិនពិតប្រាកដធ្វើឲ្យការស៊ើបអង្កេតរបស់ក្រុមប៉ូលីសមានភាពលំបាកជាខ្លាំងប៉ូលីសទទួលបានពន្លឺតិចតួចប៉ុណ្ណោះពីលើខ្លួនសាកសពចំណងគ្រោះទាំង3និងព័ត៌មានរបស់ជនល្មើសតែចំពោះទីតាំងកើតហេតុប៉ូលីសមិនទាន់ទទួលបានខ្សែរយៈឬពន្លឺអ្វីឡើយថាតើយប់នោះមានរឿងអ្វីកើតឡើងទីតាំងកើតហេតុគឺស្ថិតនៅក្នុងអគារដែលចាស់និងត្រៀមវាកំទេចចោលទើបមិនមានកាមេរ៉ាសុវត្ថិភាពនិងមិនមានសាកសីដែលឃើញផ្ទាល់ភ្នែកទីតាំងកើតហេតុក្រៅពីជនរងគ្រោះទាំង3គឺមានតែដានឈាមប៉ុណ្ណោះដែលត្រូវបានបន្សល់ទុក
ដូចនេះដើម្បីអាចដឹងបានថារឿងហេតុមានដំណើររឿងយ៉ាងណានោះចាំបាច់ត្រូវតែធ្វើការស្វែងរកចម្លើយតាមរយៈដានឈាមទាំងនោះដើម្បីអាចបើកកកាយនៅអាកំបាំងក្នុងរឿងក្តីមួយនេះឈាមគឺជាសារធាតុដ៏សំខាន់មួយរបស់មនុស្សដែលមិនអាចខ្វះបានឈាមបានឆ្លងកាត់សរសៃឈាមជាច្រើនទើបអាចរត់ទៅគ្រប់ពីពេញរាងកាយរបស់មនុស្សនិងជាអ្នកដឹកជញ្ជូនសារធាតុចិញ្ចឹមឲ្យទៅសរីរាង្គទាំងអស់ក្នុងសារពាង្គកាយបន្ថែមពីនេះនៅក្នុងឈាមរបស់មនុស្សម្នាក់ៗគឺបានលាក់បង្កប់នៅអត្តសញ្ញាណព័ត៌មានផ្ទាល់ខ្លួនដែលមានតែមួយគ្មានពីរដូចនេះទើបផ្នែកកសិកម្មវិจัยតែងផ្តិតយកឈាមពីទីតាំងកើតហេតុទៅធ្វើការផ្គូផ្គងពិសោធន៍រក DNA ដើម្បីទទួលបានការបញ្ជាក់យ៉ាងច្បាស់លាស់ពីអត្តសញ្ញាណរបស់ជនរងគ្រោះរីឯរូបរាងនៃដានឈាមដែលបន្សល់វិញគឺអាចឲ្យផ្នែកកសិកម្មវិจัยសិក្សាវិភាគដឹងពីដំណើររឿងក៏ដូចជាកសាងបានឡើងមកវិញនៅហេតុការដែលបានកន្លងផុតទៅយ៉ាងច្បាស់មកវិញផងដែរមុននឹងធ្វើការវិភាគទៅតាមដានឈាមនៅក្នុងផ្ទះកាត់ហេតុជាដំបូងផ្នែកកសិកម្មវិจัยត្រូវធ្វើការប្រមូលស្រង់យកដានឈាមទាំងអស់ទៅធ្វើតេស្ត DNA ក្រោយការធ្វើតេស្ត DNA ផ្នែកកសិកម្មវិจัยនិងនីតិភ័ណ្ឌតាងអាចបែងចែកបានថាតើទីតាំងមួយណាជារបស់ជនរងគ្រោះទី1ទី2និងទី3បន្ទាប់មកទើបធ្វើការសិក្សាវិភាគទៅលើភិនភាគដានឈាមម្ដងមួយម្ដងមួយដើម្បីបង្កើតឡើងវិញនៅរូបភាពដែលជនរងគ្រោះបានធ្វើសកម្មភាពក្នុងជប់កាត់ហេតុនិងដើម្បីស្វែងរកមូលហេតុពិតដែលបានកើតឡើងនៅជំហៀងសាកសពជនរងគ្រោះទី1ឈ្មោះលាវជាគឺជាជញ្ជាំងចន្ទាឡើងទៅជាន់ទី4នៅលើជញ្ជាំងមានដានឈាមបាញ់សាច់មួយកន្លែងដានឈាមបាញ់សាច់នោះកើតឡើងនៅពេលដែលសរសៃឈាមបានដាច់ឬបែកហើយឈាមក៏បានបាញ់ចេញមកបង្កើតជារូបភាពបាញ់សាច់ដូចនេះឆ្លងកាត់ការវិនិច្ឆ័យពីដានឈាមបាញ់សាច់គឺអាចឲ្យផ្នែកកសិកម្មវិจัยសិក្សាបានដឹងពីទីតាំងដែលជនរងគ្រោះត្រូវបានវាយប្រហារឬជួបគ្រោះថ្នាក់លោកដុកទ័រវិនយ៉ុងជីដែលជាគ្រូជំនាញផ្នែកវិនិច្ឆ័យបែងចែកដានឈាមនិងបង្កើតគំរូដានឈាមក្នុងមហាវិទ្យាល័យប្រជាជនចិនបានធ្វើការបង្កើតនៅគំរូដានឈាមក៏ដូចជាបញ្យលពីរូបភិនភាគនិងលក្ខណៈពិសេសរបស់ប្រភេទដានឈាមនីមួយៗយ៉ាងលម្អិតជាដំបូងគឺជាដានឈាមបាញ់សាច់ដានឈាមបាញ់សាច់មានរូបសន្តានដូចជាខ្សែត្រង់ឬខ្សែរាងធ្នូនៅពេលដែលឈាមបាញ់ចេញមកប្រសិនបើមើលទៅលើដានឈាមនីមួយៗរបស់ប្រភេទបាញ់សាច់ឲ្យបានមុតចត់នោះនឹងប្រទះឃើញនៅរាល់ដំណក់ឈាមនីមួយៗសុទ្ធតែមានភាពរីកធំនៅដើមដំណក់ឈាមនិងមានភាពភ្លឺរលោងព្រមទាំងមានរូបរាងអូសឈាមដល់ចុងបន្ទុយនៃដំណក់ឈាមហើយចុងបន្ទុយនៃដំណក់ឈាមគឺជាអ្នកចង្អុលបង្ហាញពីទិសដែលឈាមបាញ់ចេញមកក្រោយធ្វើការវាស់វែងពីប្រវែងបណ្ដោយទទឹងគ្រប់ដានឈាមលើជញ្ជាំងរួចមកផ្នែកជំនាញត្រូវធ្វើការស្វែងរកមុំកែងនៃដំណក់ឈាមទើបអាចគណនាចេញនៅទិសដៅដែលដំណក់ឈាមប៉ះពាល់នឹងឆ្លងកាត់រួចទៅប្រើប្រាស់វិធីគូខ្សែអូបន្លាយដើម្បីបង្កើតឡើងវិញនៅកន្លងនៃការដឹកនាំរបស់ដំណក់ឈាមឡើងវិញដូចនេះទីតាំងប្រសពដែលមានកន្លងនាំឈាមច្រើនជាងគេគឺជាចំណុចដែលបញ្ចេញឈាមបាញ់ចេញមកក្រៅបច្ចេកទេសនឹងទ្រឹស្ដីខាងលើត្រូវបានផ្នែកកសិកម្មវិจัยនិងនីតិភ័ស្តុតាងយកមកប្រើប្រាស់ក្នុងការវិភាគទៅលើដានឈាមបាញ់សាច់ជាប់នឹងជញ្ជាំងចន្ទាបន្ថែមពីនេះដោយយោងទៅលើកម្ពស់របស់ជនរងគ្រោះនឹងដានឈាមលើជញ្ជាំងផ្នែកកសិកម្មវិจัยក៏បានវិភាគចេញជាលទ្ធផលបង្ហាញថាជនរងគ្រោះត្រូវបានជនល្មើសចាក់ចំបំពង់កដួលស្លាប់នៅលើជណ្ដើររួចឈាមក៏បានបាញ់សាច់ទៅលើជញ្ជាំងផ្នែកជំនាញបានបន្តពិនិត្យទៅតាមដានឈាមដែលស្រក់ជាប់ជណ្ដើរចាប់ពីទីតាំងប្រទះសពជនរងគ្រោះទី1រហូតដល់ក្នុងផ្ទះកើតហេតុ
ដែលដានឈាមនោះគឺជាដានឈាមប្រភេទស្រក់ដានឈាមស្រក់គឺជាប្រភេទដានឈាមដែលស្រក់ចុះពីលើទីខ្ពស់មកក្រោមរួចបន្សល់នៅរូបរាងស្រួចឬដូចជាបន្លានៅជុំវិញដំណក់ឈាមក្រោយធ្លាក់ដល់ដីឯរូបរាងស្រួចឬបន្លានៅជុំវិញដំណក់ឈាមកាន់តែវែងរឹតតែអាចបញ្ជាក់បានពីគោលដៅដែលម្ចាស់ឈាមបន្លាស់ទីផ្នែកកសិវិច័យបានប្រទះឃើញថានៅទីបញ្ចប់នៃដានឈាមស្រក់គឺមានដានឈាមជាប់ជញ្ជាំងមួយប្រភេទទៀតនោះគឺជាដានឈាមរលាស់ដែលដានឈាមនេះមានទម្រង់រូបរាងជាដំណក់ខ្សែកោងវាកើតឡើងនៅពេលដែលជនល្មើសធ្វើការវាយប្រហារលើជនរងគ្រោះហើយវត្ថុធ្វើឃាតមានជាប់ឈាមរបស់ជនរងគ្រោះនៅពេលដែលជនល្មើសកាន់វត្ថុធ្វើឃាតដកឬវាយទៅលើជនរងគ្រោះឈាមដែលនៅជាប់នឹងវត្ថុធ្វើឃាតនោះក៏បានរលាស់ទៅសាច់ប្រឡាក់ជាប់នឹងជញ្ជាំងសរុបជាលទ្ធផលលើការត្រួតពិនិត្យលើដានឈាមដែលជារបស់ជនរងគ្រោះទី1លាវជាបានបង្ហាញថាលាវជាត្រូវបានវាយប្រហារដំបូងគឺនៅក្នុងផ្ទះបន្ទាប់មកលាវជាបានធ្វើការរត់គេចខ្លួនពីទីតាំងកើតហេតុទៅក្រៅផ្ទះដោយខ្លួនមានរបួសឈាមស្រក់ពីក្នុងផ្ទះរហូតទៅដល់ទីតាំងពាក់កណ្ដាលជណ្ដើរចុះទៅជាន់ទី3ជនល្មើសក៏រត់តាមទាន់លាវជារួចក៏បានចាក់ចំករបស់លាវជាបន្ថែមទើបធ្វើឲ្យលាវជាដួលស្លាប់នៅនឹងជណ្ដើរតែម្ដងដំណើរសកម្មភាពនៃហេតុការណ៍វាយប្រហាររបស់ជនរងគ្រោះទី1ក៏ត្រូវបានរកឃើញបន្ទាប់មកគឺជាដានឈាមរបស់ជនរងគ្រោះទី2ចាងជៀនផ្នែកកសិវិច័យបានប្រទះឃើញប្រភេទដានឈាម3ប្រភេទក្នុងទីតាំងកើតហេតុដែលជារបស់ជនរងគ្រោះទី2ទី1គឺជាដានឈាមមួយធ្លុកនិងទី2គឺជាប្រភេទជូតចម្រះនិងទី3ជាប្រភេទដានឈាមស្ទាបឬប៉ះដានឈាមជូតចម្រះគឺជាការជូតចម្រះពីការប្រឡាក់ឈាមរបស់វត្ថុអ្វីមួយឬជាការប៉ះទង្គិចនាំឲ្យមានការប្រឡាក់ឈាមទៅលើវត្ថុអ្វីមួយដោយផ្ទាល់លក្ខណៈពិសេសនៃដានឈាមប្រភេទជូតចម្រះនិងប៉ះកកិតគឺនៅចុងកន្ទុយនៃដានឈាមមានសភាពមិនស្មើរៀបរយឡើយនិងមានភាពស្រពិចស្រពិលហើយភាពមិនរៀបរយនិងស្រពិចស្រពិលនេះអាចផ្ដល់ព័ត៌មានដល់ផ្នែកកសិវិច័យដឹងថាទីតាំងដែលមានដានឈាមប្រភេទនេះគឺធ្លាប់មានការវាយប្រតាយប្រតបគ្នាឬការជូតសម្អាតទីតាំងកើតហេតុឆ្លងកាត់ការវិភាគទៅលើដានឈាមទាំង3ប្រភេទខាងលើរួចមកផ្នែកកសិវិច័យបានសន្និដ្ឋានថាជនរងគ្រោះទី2ចាងជៀនត្រូវបានវាយប្រហារដំបូងនៅទីតាំងកណ្ដាលផ្ទះដែលមានឈាមមួយធ្លុកបន្ទាប់មកចាងជៀននិងជនល្មើសបានវាយប្រតាយប្រតបគ្នានៅលើក្រែទើបបន្សល់នៅដានឈាមទម្រង់ជូតចម្រះនិងប៉ះកកិតក្រោយមកទើបចាងជៀនដួលកាប់មុខធ្លាក់ពីក្រែរួចក៏ត្រូវជនល្មើសចាក់ពីក្រោយចំខ្នងបណ្ដាឲ្យស្លាប់តែម្ដងជាចុងក្រោយផ្នែកកសិវិច័យបានស្វែងរកឃើញនៅស្នាមក្រយៅដៃប្រឡាក់ឈាមមួយជាប់នៅនឹងក្រលៀតបង្អួចដែលជនរងគ្រោះទី3ធ្លាក់ចុះទៅក្រោមតាមការវិភាគរបស់ផ្នែកកសិវិច័យជនរងគ្រោះទី3ឈ្មោះយិនតុងអាចនឹងត្រូវជនល្មើសវាយប្រហារនៅកណ្ដាលផ្ទះដូចគ្នាតែយិនតុងបានបើកបង្អួចដើម្បីបំរុងរត់គេចខ្លួនហើយមិនប្រយ័ត្នក៏ធ្លាក់ចុះទៅក្រោមក៏ថាបានក្នុងពេលជាមួយគ្នានោះផ្នែកស៊ើបអង្កេតដែលទទួលបន្ទុកតាមស្វែងរកជនសង្ស័យឈិនសៀងក៏ទទួលបានដំណឹងល្អហើយក្នុងពេលសួរចម្លើយឈិនសៀងបានប្រាប់ប៉ូលីសថាជប់កានហេតគេពិតជាបានទលែងបៀននៅផ្ទះកានហេតតែរឿងហេតក្រោយមកបែបណាគឺគេមិនបានដឹងឡើយត្បិតតែជនសង្ស័យបានបដិសេធថាមិនពាក់ព័ន្ធប៉ុន្តែប៉ូលីសដឹងច្បាស់ថាគេមានពិរុទ្ធគ្រោះគ្រាដែលប៉ូលីសតាមរកឈិនសៀងឃើញគេក៏រត់ភ្លាមមិនតែប៉ុណ្ណោះក្នុងពេលសួរចម្លើយឈិនសៀងមានភាពប្រដេញរដប់ក្នុងការឆ្លើយតបប៉ូលីសស្របពេលដែលប៉ូលីសកំពុងតែផ្ដោតការសង្ស័យទៅលើឈិនសៀងផ្នែកកសិវិច័យបាននាំយកដំណឹងថ្មីមួយដែលធ្វើឲ្យឈិនសៀងបានរួចផុតពីការសង្ស័យ
ដែលធ្វើឲ្យឆិនសៀងបានរួចផុតពីការសង្ស័យរបស់ប៉ូលីសក្រោយការត្រួតពិនិត្យយ៉ាងយកចិត្តទុកដាក់លើដានឈាមក្នុងទីតាំងកើតហេតុផ្នែកកសោវិច័យក៏អាចវិភាគដឹងបន្ថែមថាជនល្មើសគឺជាមនុស្សប្រើដៃឆ្វេងរីឯឆិនសៀងជាមនុស្សដែលប្រើប្រាស់នៅដៃស្ដាំដើម្បីទទួលបានភាពច្បាស់លាស់ថាជនល្មើសពិតជាមនុស្សប្រើប្រាស់ដៃឆ្វេងផ្នែកកសោវិច័យបានធ្វើការវិភាគបន្ថែមទៅលើមុខរបួសលើដងខ្លួនរបស់ជនរងគ្រោះទាំង3រួចក៏ប្រទះឃើញថាស្នាមរបួសដែលបន្សល់នៅលើសាកសពគឺស្ថិតនៅផ្នែកខាងស្ដាំស្ទើរទាំងអស់ដូចនេះជនល្មើសត្រូវប្រើដៃឆ្វេងទើបអាចបង្ករបួសស្នាមផ្នែកខាងស្ដាំរាងកាយជនរងគ្រោះប្រសិនបើជនល្មើសជាមនុស្សដែលប្រើប្រាស់ដៃស្ដាំដោយមនុស្សទូទៅនោះមុខរបួសរបស់ជនរងគ្រោះត្រូវតែស្ថិតនៅផ្នែកខាងឆ្វេងការសន្និដ្ឋានរបស់ផ្នែកកសោវិច័យបានធ្វើឲ្យជនសង្ស័យតែម្នាក់ដ៏សំខាន់ត្រូវបានទទួលភាពស្អាតស្អំប៉ុន្តែពន្លឺតែមួយនៃការស៊ើបក្តីក៏ត្រូវបានរលាយដូចគ្នាឈិនសៀងបានប្រាប់ប៉ូលីសថាការលេងបៀម៉ាជាងនៃយុគកាត់ហេតុគឺជាការរៀបចំរបស់លាវជានិងចាងជៀនពួកគេទាំងពីរបានរៀបចំគម្រោងឲ្យគេចូលរួមបោកប្រាស់លើយានតុងជាមួយគ្នាតែក្រោយឈ្នះប្រាក់បានពីពួកគេទាំង3ឈិនសៀងក៏រត់តែម្ដងព្រោះមិនចង់បែងចែកប្រាក់ជាមួយលាវជានិងចាងជៀនរួចក៏ត្រូវបានប៉ូលីសយកច្រឡំថាគេរត់គេចខ្លួនព្រោះសម្លាប់ជនរងគ្រោះទាំង3ក្នុងយប់នោះមានតែមនុស្ស4នាក់ប៉ុណ្ណោះតែស្ថិតក្នុងផ្ទះកានហេតបើឈិនសៀងមិនមែនជាឃាតករតើនរណាទៅជាឃាតករប៉ិតក្នុងពេលដែលមនុស្ស3នាក់ទៀតនោះបានស្លាប់អស់ទៅហើយប៉ូលីសផ្នែកស៊ើបអង្កេតបានធ្វើការវិភាគវិញ្ញាណទៅលើចម្លើយរបស់ឈិនសៀងដោយបានទាញយកចំណុចសំខាន់មួយពីក្នុងចម្លើយរបស់ឈិនសៀងថាលាវជាចាងជៀននិងរូបគេរួមគំនិតគ្នាធ្វើស៊ីយានតុងចុះប្រសិនបើយានតុងដឹងថាខ្លួនត្រូវមិត្តសម្លាញ់ដែលស្គាល់គ្នាតាំងពីតូចតូចទាំងពីរលេងល្បិចបោកប្រាស់ឬរូបគេតែម្នាក់តើយានតុងអាចខឹងសម្បារួចវាយប្រហារសងសឹកទៅលើលាវជានិងចាងជៀនដែរឬទេប៉ូលីសផ្នែកស៊ើបអង្កេតបានចុះទៅកាន់ផ្ទះរបស់យានតុងដើម្បីសាកសួរព័ត៌មានខ្លះៗពីប្រពន្ធរបស់យានតុងហើយប៉ូលីសក៏ទទួលបានព័ត៌មានដ៏ភ្ញាក់ផ្អើលមួយនោះគឺយានតុងជាមនុស្សដែលប្រើប្រាស់ដៃឆ្វេងផ្នែកកសោវិច័យក៏បានត្រឡប់មកធ្វើការត្រួតពិនិត្យនិងស្រាវជ្រាវទៅលើខ្លួនយានតុងវិញម្ដងមិនយូរប៉ុន្មានផ្នែកជំនាញក៏ប្រទះឃើញចំណុចសង្ស័យមួយនៅលើរូបភាពក្នុងពេលដែរយានតុងរងគ្រោះនោះគឺដានឈាមនៅលើអាវរបស់យានតុងមិនបងអង្គយូអាវប្រឡាក់ឈាមរបស់យានតុងត្រូវបានផ្នែកកសោវិច័យត្រួតពិនិត្យសាជាថ្មីយ៉ាងលម្អិតជាលទ្ធផលនៅលើអាវផ្នែកទ្រូងខាងមុខរបស់យានតុងមានដានឈាមដែលជាលក្ខណៈជូតជម្រះលាយឡំនឹងដានឈាមបាញ់សាតូចៗយោងតាមកម្ពស់នៃការធ្លាក់ពីលើទីខ្ពស់របស់យានតុងมันអាចមានដានឈាមជាលក្ខណៈបែបនេះឡើយវាអាចកើតចេញជារូបរាងខាងលើបានលុះត្រាតែយានតុងមានការវាយប្រតបគ្នាជាមួយនរណាម្នាក់ដើម្បីបន្ថែមរបួសស្នាមទៅលើដៃគូម្ខាងទៀតទើបអាចបង្កើតមានដានឈាមទាំងពីរប្រភេទនេះដើម្បីរកតែច្បាស់ថាយានតុងបានវាយប្រហារទៅលើនរណាម្នាក់នោះផ្នែកកសោវិច័យត្រូវដឹងជាមុនសិនថាតើឈាមនៅលើអាវរបស់យានតុងជារបស់អ្នកណាចម្លើយអាចស្វែងរកឃើញនៅពេលដែលអាវដែលប្រឡាក់ឈាមត្រូវបានផ្នែកកសោវិច័យប្រើប្រាស់នៅបច្ចេកទេសបែបវិទ្យាសាស្ត្រស្វែងរក DNA របស់ម្ចាស់ឈាមហើយវាពិតជាដោយការសន្និដ្ឋានរបស់ផ្នែកកសោវិច័យព្រោះឈាមដែលនៅលើអាវរបស់យានតុងមាន DNA របស់ជនរងគ្រោះទី1លាវជានិងជនរងគ្រោះទី2ចាងជៀនដូចនេះយានតុងដែលជាជនរងគ្រោះទី3មានចំណុចគួរឲ្យសង្ស័យកាន់តែខ្លាំងក្នុងពេលជាមួយគ្នានោះប៉ូលីសផ្នែកស៊ើបអង្កេតក៏ទទួលបានទូរស័ព្ទរបស់ប្រពន្ធយានតុងដែលបានធ្វើការអញ្ជើញប៉ូលីសទៅផ្ទះរបស់នាងមួយផ្លែតតាមពិតប្រពន្ធរបស់យានតុងទើបតែទទួលបានសម្បត្តិមួយច្បាប់ដែលត្រូវបានផ្ញើឲ្យនាងមុនពេលដែលយានតុងជួបគ្រោះថ្នាក់
ខ្លឹមសារក្នុងសម្បត្តិនោះមានដូចខាងក្រោមបងស្មានថាលាវជាចាងជិននិងបងគឺជាបងប្អូនល្អអស់មួយជីវិតតែបងមិននឹកស្មានថាពួកគេរួមគ្នាធ្វើបាបបងឲ្យខ្លាចជាបែបនេះឡើយបោកបងឲ្យញៀននឹងលបែងមិនតែប៉ុណ្ណោះនៅរៀបចំល្បិចឲ្យបងចាញ់ទៀតពេលនេះបងចាញ់គ្រប់យ៉ាងអស់ទាំងផ្ទះអស់ទាំងគ្រួសារថែមទាំងបាត់បង់នៅសុភមង្គលពួកយើងដែលបានសាងមករួមគ្នានេះពេលកន្លងមកអស់គ្មានសល់បំណុលនេះបងពិតជាមិនអាចសងរួចឡើយពេលនេះមានតែវិធីមួយប៉ុណ្ណោះដែលអាចបញ្ចប់គ្រប់យ៉ាងបានបងនឹងទៅបញ្ចប់គ្រប់យ៉ាងក្នុងយប់នេះអូនសំឡាញ់បងលីហើយជួយមើលថែប៉ាម៉ាក់និងកូនឲ្យបងផងរីឯលទ្ធផលតេស្ត DNA នៅលើកំបិតដែលនៅជាប់នឹងខ្នងរបស់ចាងជៀនក៏ត្រូវបានបញ្ជាក់ថាពិតជារបស់យិនតុងដូចនេះអង្គបាំងក៏ត្រូវបានបើកកកាយសរុបផលតាំងដែលប្រមូលបានកន្លងមកផ្នែកកសវិច័យក៏បានបង្កើតឡើងវិញនៅហេតុការក្នុងជប់កហេតុដូចខាងក្រោមក្រោយបញ្ចប់ការលេងបៀឈិនសៀងក៏បានចាក់ចែងពីផ្ទះកាត់ហេតុភ្លាមនោះយិនតុងក៏បានយកកំបិតដែលជាវត្ថុធ្វើឃាតដែលគេបានត្រៀមទុកជាស្រេចនោះទៅវាប្រហារលើមហាមិត្តដែលស្រឡាញ់រាប់អានគ្នាតាំងពីតូចគឺលាវជានិងចាងជៀនបន្ទាប់មកយិនតុងក៏បានលោតពីលើផ្ទះកាត់ហេតុពីជាន់ទី4ចុះមកក្រោមសម្លាប់ខ្លួនដូចគ្នាសូមជួយចុចសញ្ញា Subscribe ក៏ដូចជាសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មាននិងវីដេអូថ្មីៗសូមអរគុណសូមជម្រាបលា